កាលពីយើងអត់ទាន់មានបាយហូបយើងគិតថាមានបាយហូបអូមានសេចក្តីសុខណាដល់ពេលមានបាយហូបហើយនៅឃើញតាមបើមានកង់ដល់មានកង់ហើយបើថាមានម៉ូតូកាចាស់មួយហើយដល់ពេលមានម៉ូតូហើយបើថាបើបានផ្ទះមួយសមរម្យហើយបើបានឡានហើយទៅវាតិចជាមានថាបើមានតំណែងបុណ្យស័ក្តិអញ្ចឹងទៅទៀតទៅប្រហែលជាបានសុខដល់អ្នកបានតំណែងបុណ្យស័ក្តិនឹងនឹកឃើញទាំងបើបានឡើងទៅទៅរឹតតែបានសុខហើយយ៉ាងមកតែចឹងយើងតាមរកសេចក្តីសុខនឹងជាលំដាប់លំដោយប៉ុន្តែមិនមែនមានន័យថាមានអ្វីទាំងអស់នឹងហើយនៅបានសុខ 100% ហ្នឹងមិនប្រកាសទេខ្ញុំក៏អាត្មាភាពធ្លាប់ជួបអ្នកមានអ្នកធំអ្នកអុកញ៉ាក៏មិនសូវជាថាឃើញថាបានសុខប្រមាណដែរអាសុខផ្លូវកាយហ្នឹងវាមានមកល្មមហើយនៅវាមានបញ្ហាអាសេចក្តីសុខផ្លូវចិត្តតមានមួម៉ៅក្តៅក្រហាយទៅមិនសុខមិនសាប់ទៅភ័យព្រួយបារម្ភទៅដល់ពេលមានទៅវាបែកគំនិតទៅប្តីមានស្រីថ្មីទៅប្រពន្ធនឹងតែប្រទេសថាផ្ដាស់ដើរលេងអីចង់កូនទៅខូចទៅទៀតទៅវាមួម៉ៅក្តៅក្រហាយអាការពីក្រនោះថារកសុខវាមិនឃើញអាមានហើយនឹងពិបាករកសុខឃើញទៀតអញ្ចឹងបានសេចក្តីសុខហ្នឹងវាមិនស្ថិតនៅតែលើសម្ភារៈលុយកាក់ខាងក្រៅហ្នឹងមួយយ៉ាងទេប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារឲ្យបានសមរម្យប៉ុន្តែទន្ទឹមនឹងនឹងត្រូវតែស្វែងរកនៅមេរៀនសម្រាប់អប់រំចិត្តត្រូវតែមានមេត្តាផ្ដល់សេចក្តីស្រឡាញ់ផ្ដល់ភាពកក់ក្ដៅដល់អ្នកដទៃករណាចេះជួយសង្គ្រោះដល់អ្នកដទៃចេះស្ដាប់ធម៌ឲ្យយល់ចូលចិត្តអំពីរឿងរ៉ាវនៃជីវិតនឹងកាត់បន្ថយការជោតជំពាក់ការហួងហែងមានខន្តីមានអត់ធន់មានសតិស្មារតីជឿជាក់ក្នុងអំពើល្អយើងប្រឹងប្រែងសាងគុណធម៌ហ្នឹងទៅទន្ទឹមនឹងយើងសាងទ្រព្យទន្ទឹមនឹងសាងកិត្តិយសគេឈ្មោះក្នុងសង្គមហ្នឹងយើងកុំភ្លេចសាងជំរកផ្លូវចិត្តជំរកផ្លូវចិត្តហ្នឹងធ្វើឲ្យយើងត្រជាក់ត្រជុំធ្វើឲ្យយើងមានភាពកក់ក្ដៅក្នុងផ្លូវចិត្តហើយវាមានឥទ្ធិពលធ្វើឲ្យកាយរបស់យើងនឹងស្រស់ស្រាយរីករាយមិនមួម៉ៅក្តៅក្រហាយមិនតុកសិចមិនពិបាកចិត្តអីពេកទេរឿងរ៉ាវណាដែលវាកើតហើយវាហួសហើយឲ្យកន្លងហួសទៅចាស់ហើយរឿងរ៉ាវណាដែលវាមិនទាន់មកដល់ហ្នឹងក៏កុំភ័យព្រួយបារម្ភស្មុគស្មាញពេកហើយជួបរឿងណាដោះរឿងហ្នឹងទៅហើយអញ្ចឹងយើងអត់សូវភ័យហ្មងណាទោះជារកស៊ីទៅចំណេញទៅក៏ទទួលរកស៊ីខាតទៅក៏ប្រឹងតទៅទៀតទៅធ្វើម៉េចជីវិតវាអញ្ចឹងហើយញញឹមទទួលឧបមាដូចជាថាមួយថ្ងៃអញ្ចឹងវាមានពេលថ្ងៃវាមានពេលយប់ពេលថ្ងៃរះឡើងក៏យើងដើរប្រឹងប្រែងរកស៊ីពេលយប់ទៅក៏យើងចូលសម្រាកយ៉ាងណាជីវិតហ្នឹងវាអញ្ចឹងយើងមិនអាចទៅយំថាហេតុអីបានព្រះអាទិត្យលិចខ្ញុំកើតទុកណាស់យំទាល់តែថ្ងៃរះឡើងវាគ្មានបានប្រយោជន៍អីអាថ្ងៃលិចវានៅតែលិចដដែលអាថ្ងៃរះវានៅតែរះដដែលយ៉ាងណាជីវិតហ្នឹងវាអញ្ចឹងវាមានរះវាមានលិចមកវិញហើយពេលរះយើងប្រឹងប្រែងប្រកបការងារសប្បាយរីករាយទៅហើយដល់ពេលលិចក៏យើងមិនទៅយំសោកបោកខ្លួននៅរឿងថ្ងៃលិចរឿងរ៉ាវមិនល្អក្នុងជីវិតហ្នឹងវាទៅជាឱកាសសម្រាប់ធ្វើឲ្យយើងរឹងមាំថាស្វែងយល់អំពីការពិតនៃជីវិតទៅយើងអត់សូវកើតទុក្ខខ្លាំងទេយើងទទួលស្គាល់ការពិតនៃជីវិតអញ្ចឹងស្វែងរកសេចក្តីសុខក្នុងជីវិតនេះត្រូវប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតមានកិត្តិយសគេឈ្មោះល្មមហើយទន្ទឹមនឹងដែរត្រូវតែស្វែងរកនៅជំរកផ្លូវចិត្តគុណធម៌សេចក្តីល្អមេត្តាករុណាខន្តីអត់ធន់សតិបញ្ញាស្មារតីដែលជាជំរកដែលជាចំណីផ្លូវចិត្តដែលជាទ្រព្យសម្បត្តិខាងក្នុងធ្វើឲ្យយើងត្រជាក់អញ្ចឹងវាត្រជាក់ខាងក្រៅត្រជាក់ខាងក្នុងទើបជីវិតនឹងមានសេចក្តីសុខអរគុណច្រើន។